អ្នកវិភាគបញ្ជាក់មូលហេតុធំមួយធ្វើឲ្យកងទ័ពអាមេរិកប្រើប្រាស់គ្រឿងញៀននៅក្នុងកងអង្គភាពប្រចាំការបាញ់មីស៊ីននិងនុយក្លេអ៊ែរកងទ័ពអាកាសអាមេរិកយ៉ាងតិច14នាក់ដែលបម្រើការនៅក្នុងមូលដ្ឋានយោធាមួយកន្លែងមានផ្ទុកអាវុធនុយក្លេអ៊ែរនៅឯរដ្ឋ Wyoming ធ្លាប់បានទិញលក់និងប្រើប្រាស់ LSD និងកូកាអ៊ីនព្រមទាំងគ្រឿងញៀនដទៃទៀតកាលពីចន្លោះឆ្នាំ2015និងឆ្នាំ2016នេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ី Sputnik នៅព្រឹកថ្ងៃសុក្រទី25ខែឧសភាឆ្នាំ2018ជុំវិញករណីនេះអ្នកវិភាគមួយដែលជាសាស្ត្រាចារ្យ Steven Starr មកពីសាកលវិទ្យាល័យ Missouriបានចេញមកបញ្ចេញមតិខ្លះៗ Steven Starr បានលើកឡើងថាការងាររបស់កងទ័ពនោះគឺជាការងារដ៏អាក្រក់មួយពោលគឺពួកគេត្រូវអង្គុយម្ដងរាប់ម៉ោងដើម្បីរង់ចាំបញ្ជាអំពីការបាញ់គ្រាប់មីស៊ីលឆ្លងទ្វីបបំពាក់ក្បាលនុយក្លេអ៊ែរបានរហូតដល់50គ្រាប់ដូច្នេះហើយប្រការនេះប្រហែលជាអាចធ្វើឲ្យពួកគេមានទំនោរទៅប្រើប្រាស់គ្រឿងញៀនព័ត៌មាននេះបានកើតឡើងនៅប្រមាណខែក្រោយពីរដ្ឋបាលលោក Donald Trump បានប្រកាសពីការធ្វើកំណែទម្រង់ទ្រង់ទ្រាយធំឡើងទៅលើយុទ្ធសាស្ត្រអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកគួរជម្រាបថាកងទ័ពដែលមានពាក់ព័ន្ធនឹងគ្រឿងញៀនគឺស្ថិតនៅក្នុងចំណោមកងអង្គភាពមីស៊ីលទី90ដែលគ្រប់គ្រងទៅលើ 1/3 នៃមីស៊ីលបំពាក់នុយក្លេអ៊ែរធុន Minuteman 3ប្រមាណ400គ្រាប់របស់សហរដ្ឋអាមេរិកដែលស្ថិតនៅក្រោមការប្រុងប្រៀបខ្លួនពេញមួយថ្ងៃជារៀងរាល់ថ្ងៃឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com